នេះប្រមាណប្រមាណនោះបាទប្រមាណមានកកអសុមស្ការកតិរន្តរៈគ្រប់ព្រះអង្គចរិនពូខ្លាញ់ខ្លាញ់ហើយអកូនឯដំលោកអញ្ញាលោកទៀវលោកលោកស្រីចុះមួយនោះញាតិញោមពុទ្ធសាសនាលោកគ្រូអ្នកគ្រូសានសិស្សទាំងអស់ជាងខាងថ្ងៃនេះព្រះអង្គគ្រូប្រត្រមនីប៊ុនសលួតព្រះសត្តិមិតារជាគណៈត្រកិត្តិយសបានជូនមានអុយនេះខ្លាក់ខ្លាក់ឡោមកទឿមកណាហើយញោមជើញមកពីទីក្រុងភ្នំពេញទស្សនាសាលាធម្មសាធិក្នុងវត្តព្រះសារិជានៅក្នុងទីស្នេកាតាមដែលនេះប្រុសសប្បរិសងរូបវ័នយើងមិនដាក់តោតាទេវាអត់មានគុណភាពនេះទួតវាទាន់ព្រោះគ្រឿងដែលយើងធ្វើនេះវាតូចវាតែ20 9 20វាឈូសត្រា5 8ហ្នឹងអញ្ចឹងវាតូចយើងទៅបីបើយើងមិនដាក់តោនេះវាអត់គុណភាពវាអត់មានគុណភាពនេះអញ្ចឹងមិនសមតោដាក់នេះដាក់វាទៅបីវាប្រល្អយ៉ាងណាព្រោះយើងធ្វើសម្រាប់ជិះហើយវាវា10000អ្នកគាត់ពោ50ឆ្នាំ100ឆ្នាំគាត់ជាមរិសោតាមរៀបរៀងគាត់ស្អាតទៅខាងខាងនេះមកឲ្យប្រក់នេះឲ្យបានមុនធ្វើម៉េចជំនឿជាងនេះឲ្យបានមុនចូលសារព្រោះធ្វើម៉េចឲ្យបានមុនចូលសារធ្វើម៉េចឲ្យបានគ្រឿងលើនេះបានមុនចូលសារព្រោះយើងធ្វើអង្រមនេះវាស្រួលគាត់មកយកវាទៅណោះឲ្យវាទៅណោះឲ្យវាទៅណោះគុំចាំហាសបតសអីហាសបតវាប្រមាណប្រភេទជើមិនបានព្រៀកកកកកភ្នំកកកលៃរៀងចើចើក្រំក្រំ6ត្រង់ដាក់ក្នុងដែរលោកថាដាក់ក្នុងបានទេលោកគ្រូតែ100ឆ្នាំគេនោះកាត់សោទៅបាត់ទៅសងហើយឃើញបេះពោះគេនោះកាត់ទៅហើយ